ណាមួយយើងអនុគ្រោះរលឹកនឹកដល់ពពួកទេវតាផងដែរញាតិញោមជាពុទ្ធបរិស័ទស្រីប្រុសទាំងឡាយបងពពួកទេវតាដែលតាមបីបាច់ថារសាមនុស្សលោកចឹងណាហ្នឹងហើយហើយយើងធ្វើហ្នឹងគឺយើងនឹករលឹកដល់ពពួកទេវតាពពួកអីហ្នឹងពោក្រំបលីពាក្យថាពលីហ្នឹងការថ្វាយការបូជាហ្នឹងវាមាន5ញាតិញោមបលីហ្នឹងវាមានញាតិបលីអាហ្នឹងសង្គ្រោះញាតិញាតិបលីនឹងសង្គ្រោះញាតិសង្គ្រោះញាតិនឹងដូចយើងមានបងប្អូនយើងមានញាតិមិត្តអីហ្នឹងយើងក៏និយាយថាពុកម្ដាយយើងមេខ្លើអីហ្នឹងដែលជាសាច់ជាញាតិយើងហ្នឹងក៏ត្រូវសង្គ្រោះអាហ្នឹងក៏ជាបលីមួយដែរអាហ្នឹងបន់ដែរណាបលីហ្នឹងការថ្វាយការបូជាហ្នឹងបន់តែញាតិញោមមិនមែនមិនបានបន់ទេបានបន់ណាហ្នឹងហើយអាហ្នឹងញាតិពលីដល់ទី2អតិថិពលីអាហ្នឹងទទួលភ្ញៀវសំបីតែយើងទទួលភ្ញៀវហ្នឹងក៏ជាបន់មួយដែរញាតិញោមដោយយើងមានកម្មវិធីបន់យើងធ្វើយើងអីចឹងភ្ញៀវមកចូលរួមហ្នឹងណាសុទ្ធតែបន់ទាំងអស់ប៉ុន្តែភ្ញៀវហ្នឹងមើលដែរព្រោះភ្ញៀវខ្លះល្អភ្ញៀវខ្លះមិនល្អចឹងដែរណាញោមវាមានភ្ញៀវកតញ្ញូវាមានភ្ញៀវទុរយុសនឹងនិយាយទៅពិបាកនិយាយហាវាស្លាក់ជាក់វាស្លែងចឹងនិយាយទៅនិយាយទៅវាចេះធំបានព្រោះភ្ញៀវវាមានច្រើនញោមវាមានភ្ញៀវកតញ្ញូមានភ្ញៀវទុរយុសមានភ្ញៀវកវត្តបន្ទោះយកភ្ញៀវច្រើនច្រើនមកហ្មងញោមមានភ្ញៀវស្អីគេទៀតមើលមានភ្ញៀវបលឺអមានភ្ញៀវចង់មានភ្ញៀវជួយភ្ញៀវបលឺភ្ញៀវបលិចភ្ញៀវចាំស្ដាប់អូនអូនអឺភ្ញៀវបលឺភ្ញៀវបលិចភ្ញៀវវិចខ្ទេចភ្ញៀវវិចខ្ទីភ្ញៀវបាញ់ឃ្លីអូមែនទេអានេះនិយាយលើបាត់វាធ្ងន់ណាស់វាធ្ងន់ណាស់ភ្ញៀវកតញ្ញូអាភ្ញៀវទូអាយុអឺនិយាយចង់អាគ្មានចង់រស់អីបន្តិចដល់និយាយភ្ញៀវកតញ្ញូហ្នឹងចេះនិយាយកាត់កាត់ភ្ញៀវកតញ្ញូហ្នឹងគេមកគេអញ្ជើញត្រឹមត្រូវអញ្ចឹងណាគេអញ្ជើញត្រឹមត្រូវគេអូភ្ញៀវមែនភ្ញៀវណភ្ញៀវអំណភ្ញៀវអំនួតភ្ញៀវពន្លឺភ្ញៀវបលិចភ្ញៀវភ្ញៀវកតញ្ញូភ្ញៀវទូរយុសភ្ញៀវកវត្តបន្ទោះនេះនិយាយពីនេះភ្ញៀវកវត្តបន្ទោះអី
អីមើលភ្ញៀវណាទៀតទេបើភ្ញៀវកតយុសហ្នឹងគេអញ្ជើញត្រឹមត្រូវដោយយើងធ្វើបុណ្យអីតាមភូមិអញ្ចឹងណាដោយថាបុណ្យបច្ច័យ4បុណ្យកតញ្ញូអញ្ចឹងណាអាហ្នឹងទាល់គេប្រាប់ត្រឹមត្រូវបានមកអាហ្នឹងភ្ញៀវកតយុសហើយបើភ្ញៀវទូរយុសវិញគ្មានអនាហាវិញឬមេក្រូទៅហ្មងប៉ុន្តែអញ្ចឹងមិនមែនដូចយាយៗមកបុណ្យនេះអត់មែនទេព្រោះអានេះវត្តយើងយល់ទេព្រោះដល់យើងងប់ក៏ងប់វត្តយើងដុតដុតវត្តយើងមន្តលោកវត្តយើងមន្តលោកឆាន់វត្តយើងកសាងវត្តយើងហូបបាយក៏វត្តយើងដល់ទៅពេលបត់យើងអាចដាក់ប្រគន់វត្តយើងវត្តយើងទាំងអស់អញ្ចឹងភ្ញៀវកតយុសហ្នឹងគឺគេអញ្ជើញត្រឹមត្រូវភ្ញៀវទូរយុសគ្មានណាអញ្ជើញទេអត់មានណាអញ្ជើញហើយមកហើយស៊ីឆ្អែតហើយវិចទៀតហើយនិយាយដើមគេអូបនស្អីចេះចោចេះចោប៉ុន្តែស៊ីក្បាលពោះដូចធ្នូខ្មោចឆ្អែតទៅហើយបានពីស្បងឲ្យកូនយកតាមព្រីជែកទៅបាត់ឈឹងហើយនិយាយដើមនេះមិនកើតទេប៉ុន្តែកើតទេប៉ុន្តែមកຕົកអាសាច់សាច់ដូចស៊ីអស់ខានគេអស់លីងហើយតាំងថាអញកោ3ខ្វោគ្មានប៉ះសាច់ម្ដំទេហងអើយនិយាយចាប់ថាខ្លួនឯងលួចស៊ីតាំងមុនគេហើយមុខដូចយាយម្ដំនឹងអញ្ចឹងសង្សារយាយ4គ្រឿងនេះហងពិបាកណាមិននិយាយថាម៉េចទេមិនធម្មតាទេណាញាតិញោមជាពុទ្ធបរិស័ទស្រីប្រុសទាំងឡាយណានេះសាភញាវភញាវកតយុសហើយកុំធ្វើភញាវទូរយុសឲ្យសោះអើបើភញាវពលឺភញាវពលឺនឹងភញាវនឹងមកដល់ចេះនិយាយណែនាំអ្នកក្មួយឯងត្រូវបើធ្វើបន់ជូនម៉ែជូនអូក្មួយឯងត្រូវនេះលើកប្រកេនប្រសងអញ្ចឹងអ្នកក្មួយនេះណាអត់ត្រូវធ្វើឲ្យចេះទៅបានបន់នេះក្មួយនេះពេលលោកទេក្មួយឯងមកស្ដាប់ធัวពេលដែលលោកអាចារ្យដឹកនាំវេក្មួយឯងមកសុំសិលមកថ្វាយគុំព្រះអាហ្នឹងភ្ញៀវពលឺគេមកបយ៉ែបយលគេមកអញ្ចឹងណាឯដល់ភ្ញៀវពលិចវិញគ្មាននេះមកដល់ដឹងណាអូកន្លែងចុងភូមិអញមានសាច់អញមកដុំអាហើយគ្មានធ្វើស្អីក៏ក្អែលក្អល់ក្អែលក្អល់តែស្ពីក្តោតទុកមិនស្រួលវាលួចដាក់ស្បោងខ្មៅដាក់ទួមតោទៅផ្ទះបាត់សំស្រួលអីលួចតាំងពីតំណប់ជើងអាចារ្យហើយទៅកុហកប្រាប់ប្រពន្ធកូនថាអញដើរមិញណាណាគេវាយគ្នារត់ចោលតំណប់ជើងអញរើសបាននិយាយដូចស្គួតចឹងដល់មើលទៅសិតតំណប់ជើងអាចារ្យហើយតំណប់ជើងលោកសង្សារតំណប់ជើងឡុងចន្ទថាហងស្រួលឯងធ្លាប់គេលួច2ដងហើយអើយដល់មុខអញ្ចឹងសោះមិនគេលួចដែរញោមកាលហ្នឹងចំនួនហ្នឹងយូរហើយចំនួនហ្នឹងញោមឯងកើតមិនតាន់ទេចំនួនហ្នឹងប្រមាណជាឆ្នាំ2006កាលហ្នឹងញោមឯងមិនតាន់កើតទេយាយនេះទឹមកំមុំទេចំនួនហ្នឹងស្រាប់តែទេសនាញោមឯងទេសម៉ាក់ក្រេកាលហ្នឹងបាន60,000ដោយតកោកាលហ្នឹងមិននឹមដូច3000ខ្មែរកាលហ្នឹងនិយាយដូចមែនតើកាលហ្នឹងដូចថាអើយើងវាមិនសូវល្បីអីចឹងណាហើយទេសនាហ្នឹងគេមិនទេសសង្ខាមកឲ្យស្ងាត់រោងហើយតំណប់ជើងកាលហ្នឹងមានណាញោមមកសម្រាប់$27វា100,000ជាងមានណាគាត់តែចេញពីរោងទេសបាត់តំណប់ជើងអស់មកគូ
ឲ្យដល់ប្រកេនឯង60,000ដល់តំណប់ជើង100,000ជាងទីចុះឆ្លាតអីឆ្លាតមកម៉េះលោកអើយមកបាត់អា100,000ជាងយកអា60,000អើយព្រះអង្គហើយព្រះអង្គអីក៏ម្លែម្លែសង្ស័យតែភ្ញៀវពលិចនឹងហ្មងអ្នកយោបើភ្ញៀវពលឺអត់ទេភ្ញៀវពលឺគេចេះណែនាំគេចេះបយ៉ែបយលដល់ភ្ញៀវពលិចអត់ទេមកវិចខ្ទេចវិចខ្ទីតែខ្ទឹមក្នុងផ្ទះក៏ស្រង់យកទៅផ្ទះអស់ដែរអត់បានទេញាតញោមអញ្ចឹងនិយាយរឿងភ្ញៀវនឹងបន្តិចដោយសារក្នុងពលីទាំង5ហ្នឹងវាមានញាតតិពលីសង្គ្រោះញាតអតិថិពលីទទួលភ្ញៀវអញ្ចឹងភ្ញៀវហ្នឹងក៏ត្រូវតែទទួលដែរទទួលឡើងបើញាតញោមមានអមិសៈបដិសន្ធារៈមានបាយទឹកនំចំណីត្រីសាច់ហើយដល់មកវត្តនេះញោមឯងដាក់បាយមកខ្លួនឯងមកប៉ុន្តែលោកគ្រូចារិកាលោកឆ្លាតលោកបាននិមន្តអាត្មាមកទទួលបដិសន្ធារៈញាតញោមដោយធម្មបដិសន្ធារៈគឺទទួលញាតញោមដោយការសំដែងធម៌ការសំដែងធម៌ហ្នឹងល្អជាងការឲ្យបាយញោមហូបទៀតឲ្យបាយញោមហូប10ពេលបានដល់10ថ្ងៃហ្នឹងទេរួចពីហ្នឹងហេវអត់ដែលញោមឯងអត់យល់អត់ដឹងវិធីសាស្ត្រធ្វើម៉េចធ្វើម៉េចឲ្យវាល្អឲ្យវាផ្សារអត់ដឹងដល់បានស្ដាប់លោកទេកែប្រែគំនិតអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាសัพพទានណังធម្មទានណังជានិតិនោះធម្មទាននឹងឈ្នះអស់ទានទាំងពួងញាតិញោមហើយឈ្នះអស់ទានទាំងពួងនោះឈ្នះកលែងណាដែលថាឈ្នះនោះឈ្នះកលែងណាឈ្នះនៅត្រង់បង្វែរចិត្តមនុស្សពីមុនជាមនុស្សមិនដែលចូលវត្តសុទ្ធដល់ឲ្យបានស្ដាប់លោកទេយូរយូរចេះចូលវត្តដែរកណ្ណេះពីមុនជាមនុស្សចូលវត្តទៅស្រាក់ពេញទៅវិញពេញអដែលដល់ឲ្យពេលស្ដាប់លោកទេសនាជ្រះថ្លាខ្លាំងមែនទែនមកវត្តស្រាក់ពេញទៅវិញពេញលើសដើមអីចុះមិនទៅឲ្យចឹងវិញទៅអេមិញនិយាយខុសទេមិញញោមខំមកអខំមកតាមកាលពីមិនទាន់បានស្ដាប់ធម៌ទៅវត្តស្រាក់ពេញមកវិញពេញអដែលដល់ទៅពេលបានស្ដាប់ធម៌ជ្រះថ្លាមែនទែនគាត់លះបង់ច្រើនណាស់ទៅវត្តស្រាក់ពេញទៅវិញពេញលើសដើមអូដែរដែរអញ្ចឹងអឺទៅវត្តស្រាក់ពេញទៅវិញពេញលើសដើមថាវាយពេញលើសដើមនោះក៏ត្រូវដែរមិនខុសទេកុំអីមិនពេញទេដោយសារតែលោកថាញោមអើយញោមឯងយកចង្ហាន់មកច្រើនណាខែដាក់បិណ្ឌភ្ជុំបិណ្ឌនេះនោះលោកពិបាកឆានឆានអើយញោមយកទៅវិញទៅបើទុកចោលដែរអាហ្នឹងហាវកូនមក3-4ម៉ោងម៉ូតូឲ្យវាយកឆ្នាំងឲ្យវាយកស្បោងមកដល់ចាក់ឈុយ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 យកទៅផ្ទះយើងអត់បាបទេអើអត់បាបទេញាតញោមទៅភ័យខ្លាចទៅស្អីអាត្មានិយាយថាញោមខ្លះទៅវត្តស្រាក់ពេញមកវិញពេញអត់ដែរញោមឯងខ្លាចស្អីលោកចេះថាអញ្ចឹងហ្នឹងញោមឯងយកទៅបើទុកចោលអត់ដែរឡឹងទុកចោលអត់ដែរឡឹងយកទៅអីញោមឯងលឺអញ្ចឹងញោមឯងថាលោកនេះថាឲ្យតែអញអូពាក្យប្រវត្តិហ្នឹងញោមឯងខ្លាចមានតែស្អីយកទៅកុំឲ្យយើងលួច
បើលោកថាអញ្ចឹងហើយនឹងបើលោកថាឥឡូវប៉ិនមកលោកចេញវិចារដែរណាលោកចេញវិចារដែរលោកថាញោមឥឡូវចង្ហាន់អាត្មាឆានហើយអាត្មាសុំលះបងហើយហើយណាមួយមកចំណែកនេះនឹងកូនសិស្សអីវាគ្រប់គ្រាន់ហើយលោកចេះទៅញោមញោមនាំគ្នាយកទៅវិញទៅណាបើຕົកនៅចោលដែលអាហ្នឹងចាក់យកទៅបដ ாய் មិនគិតច្រើនបាយយើងវាមានសម្បោហើយនៅផ្ទះចាក់បាយចោលចាក់ម្ហូបចូលបងភ្លុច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 យកទៅអស់កុំទុកមានបញ្ហាស្អីវាខ្លាចខ្លាចចេះខ្លាចថាលោកអត់អនុញ្ញាតហងគាត់ថាលោកឡើងវត្តអានេះបោះអញអានេះបោះអញស្អប់យាយយាយខ្លះណាអាត្មាដឹងតាអាម្ហូបគាត់យកទៅថ្ងៃសិលមានតែទឹកត្រីហើយកសាំងដល់ពេលមកវិញលេងត្រីទូអានប៉ិនកោជើងគាត់ថាលោកឡើងឆានហើយភ្លាមចុះគាត់ប្រកេនចំមុខអាត្មាអាត្មាមិនដឹងអាត្មាអង្គុយនឹងហើយគាត់ប្រកេនចំអាត្មាហ្នឹងមានណាម្ហូបប្រហូបគាត់លេងប្រហុកអីស្អុយងោងហើយប្លែកខេះគាត់ណកចាំប្រហុកក៏មិនចេះកចាំគេចាំគល់ចក្រីគេដាក់កសាំងគេដាក់ជីនឹងវងដាក់អីបានឆ្ងាញ់ឯងដាក់ដាប្រហុកតែចង់និយាយដែរមែនណាអាប៊ីជេងក៏ស្ទើអីក៏ស្ទើហើយក៏យ៉ាប់អីយ៉ាប់គាត់ណាធ្វើស៊ីចុកហ្នឹងក៏មិនចេះដែរអឺដល់ដល់ពេលគាត់ណាលោកឆានហើយឡើងអស់លីងអាត្មានៅសាក់នឹងអង្គុយលេងអង្គុយធ្វើមិនដឹងខ្លួនអញ្ចឹងអង្គុយទៅអើញោមអើយនាំគ្នាទៅញាតិញោមនាំគ្នាអើរៀបចំចង្ហាន់ទៅហូបទៅអាត្មានិយាយអញ្ចឹងស្អាប់និយាយមួយឡើងមកឃើញអាណាឆាមន់អាណាស្ងោមន់គាត់ថាអានេះបោះអញអានេះបោះអញអានេះបោះអញឲ្យតាអាណាឆ្ងាញ់បោះគាត់ទាំងអស់ហើយមុខដូចយាយនេះអានេះបោះអញអានេះបោះអញហើយបោះគាត់ប្រហុកសោះហ្នឹងយាយត្រូវរឿងហ្នឹងយាយត្រូវរឿងប៉ុន្តែអញ្ចឹងកាលអាត្មានៅក្មេងអញ្ចឹងដែរហ្នឹងនៅក្មេងអាត្មារៀនថ្នាក់ទី1ដល់ថ្នាក់ទី1ថ្ងៃសិលយាយថាយាយអាត្មាស្រឡាញ់អាត្មាចាន់ថាអើយថ្ងៃសិលចៅដល់ពេលចេញលេងមកជួបយាយហ៎បាទយាយទៅដល់ប៉ុនយាយស្លាប់បាត់ហើយយាយបើដឹងថាអាត្មាបួសគាត់ដឹងស្រឡាញ់មិនទេយាយអាត្មាហ្នឹងដាយដល់ប៉ុនជេអាត្មាជេសាក់3ជ្រុងតខំអាត្មាអីអាបីជ្រុងអាបីជ្រុងបើមិនចឹងអាប្រាំងបាញ់ប្រាំងណាវាមកបាញ់វានៅប្រទេសវានោះអាប្រាំងបាញ់អាប្រាំងបាញ់អាបីជ្រុងដល់ពេលមានប៉ុននេះណាចាំថាអើយទៅប៉ុនមួយយាយចៅហៅអញ្ចឹងហៅឡងផ្អែមមកទៅធ្វើអីទៅឲ្យឯងជួយយួរបងមែនណាប៉ុនចំនួនហ្នឹង1500ក៏3កំប៉ុងម៉ែអើយបោះគ្រឿងមានទេដាក់មកឆ្អែតហើយយួរមកហើយលេះឡះលេះឡះដល់ផ្ទះដាក់ឯងមកពោះស្នាយទៀតអាហ្នឹងយាយមានចៅទៅមួយក្រំយួរយាយនោះអត់មានចៅហើយស្រុកអាត្មាអត់មានផ្លូវខ្វាត់ខ្វែងណាតែខែគេច្រូតខ្សែលើហើយគេមិនដើរកាត់ជ្រិញជ្រាំងហើយបុនគេធ្វើនឹងខ្សែហ្នឹងហើយជាដើរកាត់ជ្រាំងហ្នឹងទៅហើយចំនួនហ្នឹងនំបចុកដល់ដាក់ទៅតាអ្នកចូលបុនណាអង្គហ្នឹង3កំប៉ុងដាក់កន្លះផ្ទិលហ្នឹង
ហើយស្បោងមួយធ្រាប់ផ្ទិលហើយលុយ 1,500 មូញុកក្នុងកនឹងខ្ញុំឯងស្រុកខ្ញុំឯងចឹងអត់ទេបើនិយាយឲ្យស្មោះត្រង់មកចឹងអត់ទេអត់ទេអូចាញ់ស្រុកអាត្មាចឹងរឿងពិតទេខ្ញុំមិននិយាយលេងរឿងពិតរឿងពិតប្រកបព្រោះអាស្បោហ្នឹងធ្រាប់ពីក្រៅផ្ទិលដាក់ក្នុងហើយអង្គដាក់ក្នុងផ្ទិលហើយលុយមូដាក់ក្នុងអង្គមូចឹងមូដូចអាចឹងមូម្លូចឹងមូដាក់ចឹងទៅហើយចូលបន់ចូលបន់ទៅអើចូលបន់អសាធុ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 យាយមានសតិជ្រះថ្លាណាមានបច្ច័យមួយដៃធំគឺ 1,500 រៀលថ្ងៃក៏3កំប៉ុងណាសូមឲ្យយាយរកស៊ីមានបានជាតិជុំសក្តិដំរមនីប្រាថ្នាពូនអាសម្បត្តិណាសម្រេចដោយសក្តិប្រាថ្នាឲ្យស្បោងបោះចោលយាយអត់ទេយកស្បោងមកវិញព្រោះទឹកបន់គេស្អែកនិយាយការពិតអត់និយាយលេងសារនិយាយការពិតហ្នឹងហើយនិយាយការពិតដល់ថាអើចុះធម្មតាតាមួយអ្នកឲ្យពូតាមួយអ្នកចាក់អង្គអាស្បោអង្គគេដាក់ក្បែរហ្នឹងចុះដល់ពេលហុចចឹងតាមួយមិនឲ្យពូតាហ្នឹងដកលុយហុចផ្ដិលអាផ្ដិលអង្គមកតានេះចឹងតានេះចាក់ចាក់ឲ្យរកបួចស្បោបោះចុះអត់ទេតាសុំស្បោវិញព្រោះទុកតបគេស្អែកមានស្អែកឯណាញោមអើយដល់ឡពេលចូលតុកហើយដឹងមិនទេអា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 ផ្ទិលហ្នឹងដាក់ទឹកសឡអាស្បោងហ្នឹងដាក់នំបញ្ចុកអឺអាផ្ទិលហ្នឹងទឹកសឡអាស្បោងហ្នឹងនំបញ្ចុកបើមានចៅជួយចៅកាន់ផ្ទិលយាយកាន់ស្បោងនំបញ្ចុកណែដល់អត់មានចៅជួយដៃគាត់ពីអូយអាណិតយាយនងអាណិតខ្លោចចិត្តញោមអើយមានណាណាមួយអាកសែងនេះវាធ្លាក់ហងនេះវាវល់ឡាតបៀតអាកសែងនេះផងអាដៃមកខាងកាន់ផ្ទិលទឹកសឡអាដៃមកខាងថងនំបញ្ចុកយួរលាក់ឡាក់លាក់ឡាក់លាក់ឡាក់ចៃដតអីផងអាកលុកកុកអាកលុករាន់ក្តាមម៉ែយកពីដៃគាត់ក្បត់យកអូវត្តនិយាយពីថាអានំបញ្ចុកទៅក្បែរបាសនោះទៅអាអាអាផ្ទិលទឹកសឡនោះវាលោតក្លឹកដោយអាលាបប៉ោងចឹងវិលក្លិកក្លុកក្លិកក្លុកនិយាយបើយកភ្នាក់ឡើងអង្គុយចង្កក់បានធូរអង្គុយហូតអឺម៉ែសួរយាយមកអើយអញចុកទ្រូងយាយកើតអីអញដើរតបព្រឹសស្អែកដល់ពេលមើលទៅម៉ាអាទឹកសឡវាអស់ហើយលីងទៅណាប៉ុន្តែហើយយាយនឹងមុខដូចយាយនេះយាយពាក់វ៉ាន់តាមុខអញ្ចឹងរៀងអញ្ចឹងមេអាណាញោមអើយស្រាប់ចេះប៉ុនបានសល់អានោះមកចុកហ្នឹងដែរយូអាហ្នឹងទៅផ្ទះទៅដល់ហើយមានអីមួយទឹកត្រីទេតួទៅខ្ញុំអើយរៀងហ្នឹងហើយបែសុបាយដែរតាញោមជំនាន់ហ្នឹងសុបាយអើហើយលោកចឹងទៀតលោកសោតមន់ណាសោតចិត្តងប់ចិត្តរស់2500ឆ្នាំ2001
អត់និយាយលេងទេនិយាយស្អាតចេះមកសង្កទានរាប់បាតមកព្រឹកគេពីរអង្គមកគេមិនពីពីរអង្គរាប់បាតហ្នឹងវេសង្កទានរាប់បាតហ្នឹង1500អាចារ្យ5000លោក1500បារី4ដើមអត់ហ៊ានប្រកេនមកកញ្ចប់ទេបារី4ដើមធូបមួយដុំទៀន2ដើមអីរុំជាមួយធូបអេអស់ទាស់មកញោមបាយដែរម្ដងហ្នឹងណាសบายដែរហើយដល់ទៅពេលបែកបន្តិចមកបាន2003 2004នោះហើយទៅសូត្រមន្តគេប្រកេន5000ហ្នឹងអចង់ងាប់អព្រោះយើងធ្លាប់ពី2005កំសត់ហ្នឹងញោមយំដល់ហ្នឹងហើយលោកវ៉ាអាត្មាប៉កែធัวប៉កែខ្លាំងតែអត់សូវសម្បូរប៉ុនស្រុកកំណើតអាត្មានៅកោពោនៅតែច្រើនលោកនៅតែច្រើនអត់ខ្វះនៅតែច្រើនអញ្ចឹងយើងចូលដល់សាច់រឿងយើងវិញទី2អតិថិពលីទទួលភ្ញៀវភ្ញៀវហ្នឹងក៏យើងត្រូវទទួលដែរទី3ពពពពេតពលីចេះធ្វើបុណ្យអទិសឲ្យញាតណែនៅរស់យើងសង្គ្រោះញាតឲ្យស្លាប់ទៅយើងសង្គ្រោះដោយការធ្វើតេកេណានុបទានអទិសជូនទៅឲ្យញាតនៅតែសង្គ្រោះនិយាយមួយម៉ាត់ឲ្យខ្លាំងនៅតែឲ្យដល់ទី4ទី4នោះហៅថារាជពលីរាជពលីនឹងបងពន្ធជូនរាជការណែយើងក៏ជាអ្នកបងពន្ធដែរញោមបងពន្ធតាមស្អីតាមបលែតាមមហូបតាមសាំងតាមប្រេងតាមត្រីតាមសាច់គេថាអូត្រីឡើងថ្លៃមិនបានត្រីឡើងថ្លៃព្រោះឡើងពន្ធអញ្ចឹងយើងមកដល់ពីមុន1គីឡូប្រហែល1គីឡូ10000ឧទាហរណ៍ឥឡូវ12000យើង12000ហ្នឹងអា2000ហ្នឹងយើងចូលរួមបង់ចំណាយពន្ធដែរយើងបង់ពន្ធតាមហ្នឹងតាញាតញោមហើយពន្ធហ្នឹងយកធ្វើស្អីយកទៅបើកប្រាក់ខែជូនមន្ត្រីរាជការកសាងប្រទេសជាតិជួសជុលផ្លូវថ្នល់សាលារៀនទីពេទ្យអញ្ចឹងទៅអាហ្នឹងយើងបានចូលរួមចំណាយកន្លែងហ្នឹងបានបំដូចគ្នាអញ្ចឹងញាតញោមគ្នាមិនមែនថាយើងមិនបានចូលរួមទេបានដូចគ្នាអញ្ចឹងណាហើយដល់ទៅទី5ទេវតាបលីណែដូចយើងធ្វើបុណ្យធ្វើអីហ្នឹងយើងតែងតែរលឹកនឹកដល់ម្ចាស់ទឹកម្ចាស់ដីព្រោះម្ចាស់ទឹកម្ចាស់ដីខ្លះហ្នឹងមានពពួកទេវតាដូចរុក្ខទេវតាអ្នកថែរក្សាដើមឈើព្រីភ្នំក្រំថ្មវាមានណាហើយបើទៅតាមដែលអាត្មាដឹងមកគ្រាន់តែគេចាត់ពីទេវលោកឋានលើមកចុះថែរក្សានៅមនុស្សលោកហ្នឹង40000ទេវតាអត់មានក្នុងកាពីទេប៉ុន្តែអាត្មាដឹង40000ទេវតាហើយទេវតាហ្នឹងគេឲ្យមកហ្នឹងគេមានកັບដែនកំណត់របស់គេដែនកំណត់ហ្នឹងដូចមេឃុំអញ្ចឹងណាដូចថាមេឃុំគាត់ខ្លាំងបានតាមមេឃុំហ្នឹងទេអញ្ចឹងណាតែក្នុងឃុំហ្នឹងមួយមានមេឃុំមួយតែភូមិមានប្រមាណឧបមាថាភូមិ3ភូមិ4អីមេភូមិអាត្មាផ្លេចសួរញោមតែអាត្មាវាមិនដឹងនិយាយខុសហើយទៅមេភូមិគ្រប់គ្រងតែមួយភូមិឬក៏គ្រប់គ្រង3ភូមិ
អូបើនិយាយអញ្ចឹងអាត្មាថាត្រូវហើយអញ្ចឹងអញ្ចឹងមេឧបមាថាភូមិមាន10មេភូមិមាន10ដែរតែមេឃុំមានតែមួយទេព្រោះភូមិទាំង10ហ្នឹងវាស្ថិតនៅក្នុងឃុំមួយអញ្ចឹងត្រូវហ៎ដោយថាឧបមាថាគេមានមេគេដូចមេឃុំអញ្ចឹងដែរគេឲ្យមកអញ្ចឹងមកមេធំហ្នឹងចាំមើលឧបមាថាឡូវភូមិហ្នឹងមានចំនួន10អញ្ចឹងគេឲ្យមក10នាក់ទៀត10នាក់ហ្នឹងមើលមកភូមិមកភូមិមកភូមិប៉ុន្តែ10នាក់ហ្នឹងនៅក្រោមអំណាចមួយទៀតមួយហ្នឹងគឺជាមេធំគឺដូចមេឃុំអញ្ចឹងវាមានបែបផែនអញ្ចឹងហើយយើងធ្វើអីគេដឹងទាំងអស់យើងប្រមាថមើលងាយម៉ែឪក៏គេដឹងយើងធ្វើល្អជាមួយម៉ែឪក៏គេដឹងបើយើងមានឧបតវៈហេតុត្រង់ប៉ុងមានបញ្ហាគ្រោះថ្នាក់អីគេដឹងក៏អូបែបស្រួលគាត់ដឹងមនុស្សល្អណាស់គេទៅជួយយើងគេចផុតពីសេចក្តីស្លាប់មិននិយាយលេងសើចទេយើងពិចារណាមើលតាអ្នកជិះឡានជិះ26អ្នកងាប់25ហើយចាំម្នាក់ណាមិនក៏មិនងាប់បើកឡាតដូចគ្នាហ្នឹងហើយឡានជាមួយគ្នាហ្នឹងយើងពិចារណាកន្លែងហ្នឹងមើលមិនមែនចៃដន្យទេក៏មិននិយាយពាក្យថាចៃដន្យមនុស្សយើងគ្មានចៃដន្យទេបើនិយាយថាមានបុណ្យល្អចេះថាឬក៏អាយុមិនតន់អស់និយាយចេះបានប៉ុន្តែអាយុមិនតន់អស់ហ្នឹងវាអាស្រ័យនឹងបុណ្យយើងល្អទៀតអាស្រ័យនឹងបុណ្យយើងល្អទៀតយើងល្អស្អីខ្លះយើងចេះគោរពព្រះសង្ឃចេះគោរពចាស់ទុំចេះគោរពតកូលរៀមច្បងចេះគោរពម៉ែចេះគោរពឪដឹងគុណម៉ែឪដឹងគុណអ្នកដែលមានឧបការៈអ្នកដតីក៏ដោយដែលគេធ្លាប់ចិញ្ចឹមធ្លាប់ឲ្យអីហូបយើងចេះគោរពយើងចេះបដិបត្តិជាមួយគេកាលៃនឹងហើយអំពើល្អនឹងមិនសាបសូន្យទេអញ្ចឹងបានពាក្យស្លោកក៏និយាយថាអំពើល្អមិនសាបសូន្យនឹងធ្វើតែល្អទៅដូចខ្ញុំកណាអាត្មាអីគេស្ដាប់ទៅគេថាយើងសម្ដីអាក្រក់សម្ដីមិនល្អប៉ុន្តែញោមអត់ដឹងជំរុញចិត្តអាត្មាណាມັນປະກອບថាមនុស្សសម្ដីអាក្រក់ចិត្តអាក្រក់ឯណាມັນປະກອບថាមនុស្សសម្ដីផ្អែមចិត្តល្អឯណាទឹកខ្មុំផ្អែមប៉ុន្តែដាក់ថ្នាំពឹសក្នុងនឹងមានញោមណាដឹងដល់ល្ងប់ហៀទឹកមកដូចឆ្កែស្គួតបានដឹងទៅអឺអានឹងថ្នាំពុលហ្នឹងអំបិលវាច្រើនតែប្រៃប៉ុន្តែសំណោចវាមានដើមងប់ស្អីវាហើយបើប្រឡាក់ត្រីទុកបានយូរទៀតហើយស្គរផ្អែមប៉ិនសំណោចចូលទៅងប់រាប់លានក្បាលទាំងអស់សម្ដីដូចឡុងចាន់ថាអីបោកយាយតាមបានទេគ្មានអាណាឲ្យទេតែបើផ្អែមកលួយផ្អែមកលួយមើលអាញាតញោមថ្ងៃនេះខ្ញុំកណាអាត្មាទៅនេះទៅនោះញាតញោមបានអញ្ចឹងវិញបាយនិយាយបាច់ទុកស៊ីស្អីឲ្យជួខ្ទេចហ្មងអញណាញាតញោមញាតញោមចង់និយាយទេបានអាមែនចង់និយាយអឺផ្លិចមើលស្រីស្អាតនៅវិញនេះអើយលោកអើយលោកញាតញោមកំពុងស្ពឺហើយម៉ាក៏ស្រឡាញ់ញាតញោមកំពុងស្ពឺដែរបើស្រឡាញ់ណាស់ហ្នឹងហើយមើលរាល់ថ្ងៃលោកអើយគេល្បីថាកំពុងស្ពឺមិនស្អាតអីណាស្អាតណាស់ញោមស្អាតស្អាតចុះងប់នឹងមើលហើយតើដាច់ភ្លើងប៉ាត់វិញមិនធម្មតាណាអាសាមើលនោះសាសាសសអីមាន3 4នាក់ដែរទៅអាត្មាឲ្យតសត្រូវអស់ប្រហែលអស់អសហើយបើដូចអូនអូនចាស់ចាស់នៅក្បែរនេះដូចទៅមិនរួចសុតមកអាត្មាដល់ឃើញមុខមកចង់ខ្យល់គួមកឃើញមុខអើយក៏បានគុណប៉ុនយាយយាយនេះអាត្មាក៏
យាយទៅចេញញោះអោយាយយាយសบายចិត្តទៅបានតែយាយយាយគាត់ស្រឡាញ់អាត្មាហ្នឹងគាត់ថាជួបលោកហ្នឹងអញអាយុវែងពូចាស់ចាស់តែគាត់បានសោយសบายគាត់អាយុវែងមែនណាហើយបើសិនជាកញ្ញៅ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 ទេចប់ហើយរស់មិនយូរទេកុំនិយាយលេងជំងឺជំងឺមួយយ៉ាងអាចជំងឺផ្លូវចិត្តណាលេបថ្នាំមកពីប្រអិនក៏លេបអត់បាត់ដែរហើយកុំចង់សាមានអ្នកជាដោយសារស្ដាប់អាត្មាមិនក្រោមពី6អ្នកទេដែលថាពេតគេលេងមើហ្នឹងអាហ្នឹងទេមកអាត្មាផ្ទាល់ហ្មងមិននិយាយលេងសើចឯងមានញោមម្នាក់បេះដូងចំហនៅស្រុកអីស្អីគេស្រុកបាភ្នំស្រុកណេនទុំហ្នឹងហើយបេះដូងចំហគាត់ថាពេតលេងមើហើយគាត់ថាពេតដឹងមើមិនបេះបេះដូងចំហហ្នឹងស្ដាប់ឡុងចាន់ថាបាប្រហែលចូលប្រហែលមួយខែកន្លះគាត់ស្ដាប់ទៅគាត់សើចសប្បាយសើចសប្បាយឥឡូវរស់វិញធម្មតាសារភាពត្រង់ហ្មងអាយុ37ហ្នឹងហើយបេះដូងវាចិត្តវិញដូចថាវាបានសើចសប្បាយអញ្ចឹងណាវាសប្បាយចិត្តអញ្ចឹងមកអាចចំណៃដែលធ្វើឲ្យយើងសប្បាយចិត្តកន្លែងហ្នឹងគឺអត់មានបញ្ហាអីទេហើយមនុស្សយើងវាស្រស់ស្រាយហើយដល់តែយើងចេញមកហ្នឹងកើតទុកស្ដាប់លោកទេក៏កើតទុកអញ្ចឹងបាទអាត្មាទេខុសគេទេត្រង់ថាចាំនិយាយឲ្យដូចគេក៏បានដែរពួកបុស្វាចូល9ដល់10ឆ្នាំនេះចង់និយាយអ្ហ្មីក៏ចេះនិយាយដែរប៉ុន្តែតាំងចិត្តមួយតាំងចិត្តថាទេទេឲ្យខុសគេពាក្យថាទេខុសគេទេអញ្ចឹងនិយាយច្រឡាត់ដូចចាប់ឆ្រាយនេះម្ដុំនោះម្ដុំនេះម្ដុំនោះម្ដុំបើចាំប៉ះសាច់ក៏សាច់ធัวតិចទៅបើចាំប៉ះបន្លែក៏បន្លែសុទ្ធចាំប៉ះទឹកទឹកសុទ្ធអញ្ចឹងទៅអឺសោកសบายខ្លះទៅចង់អាត្មាគិតថាទេសនាឲ្យគេស្ដាប់ឲ្យគេយល់ដល់ឲ្យគេស្ដាប់ឲ្យគេយល់បើឲ្យគេពិបាកចិត្តមិនបាច់មកទេទេស្ដាប់នោះស្ដាប់ឲ្យគេរីករាយឲ្យគេសบายចិត្តហើយបើទេមកឲ្យគេពិបាកចិត្តមានលោកខ្លះទេសនាទេគេយំមិនដោយរឿងស្មូតនឹងវិញធ្វើឯងកំសត់ណាដឹងគុណកំសត់ណាកំសត់ណាស្លាប់កូនគេពីរមិនចៃណាងាប់កូនគេអាហ្នឹងឯងល្អណាសង្វេកណាសង្អូសង្វេកដល់ចង់ងាប់សង្វេកណាចឹងមិនត្រូវគ្រាន់បើទៀតហ្នឹងចង់ងាប់ហើយហ្នឹងយកចូលពេទ្យម៉ោង2ហ្នឹងកាវថាស្អីអាកាំងបេះដូងមិនទៅនេះនេះបានមិនធូរទៅជី2ទៀតណាកំធ្វើខ្លាំងចឹងបាទអាត្មាគិតថាសោយក៏ងាប់កោតទុកក៏ងាប់សោយទៅល្អជាងសោយទៅល្អជាងអាត្មាតាបនខ្មោចក៏មិនឲ្យយំដែរតាទេបនខ្មោចនិយាយរកកលឹះនិយាយឯងតលអាម្ចាស់បននឹងសោយក្តៅក៏ហើយអាឯងពុកទេទេគេនៅហឺតនៅគេនៅដុតអាកដាស់គេគេនៅដកមហើមយ៉ាងហិតនៅជិះដល់ហើយអាត្មាថាចំហ៊ានយំហ្មងចុះក្រែទេអញ្ចឹងអ្នកដុតហ្នឹងនៅក្បែរអញ្ចឹងគេនៅហិតនៅហើយគេដុតអាកដាស់គេក្នុងក្អមអាឆ្នាំងដីហ៎គេដុតបដាគេយំបដាដុតបដាគេយំបដាដល់អាត្មានិយាយចុះនិយាយឡើងនិយាយធំបានមានណាឆ្លក់ចេញច្បោមកវៃនេះនោះអើមកវៃនេះហើយតាងាកបើលោកគេលួចជុកកុំចេះតែហ៊ាន
បាទអាត្មានិយាយអាត្មាគិតហ្នឹងឯងយំអាហ្នឹងយំអាហ្នឹងឯងចៃណាឆ្លក់ច្បោងងប់អើរៀងអាហ្នឹងអើសង្វេកអីសង្វេកមកមែនព្រោះអាអ្នកខ្លះហ្នឹងឆោតហើយប្រសពអាគ្មានភ្ញៀវមកហ្នឹងមុខឲ្យស្ងួតចែដល់បានឃើញភ្ញៀវមកធ្វើគេទឹកភ្នែកធ្វើគេអេម៉ែកូនច្រឡាញ់ម៉ែកូនច្រឡាញ់ម៉ែប៉ុន្មានវានៅរស់នឹងមិនដែលឲ្យលុយចាយហោះឬគេនិយាយហើយដល់ពេលស្លាប់ទៅធ្វើកូនឡាញ់ម៉ែកូនឡាញ់ម៉ែម៉ែមិនចាំដង្ហើមកូនគាត់ចាំតាំងពីនៅដើរកើតនោះប៉ុន្មានវាមកដល់ពេលដាច់ខ្យល់ធ្វើឯងអីណាអាខ្លះឃើញជៀនម៉ែហងគេធ្វើយំឲ្យស្បូតបដាម៉ែម៉ែម៉ែឯងមិនចាំហើមកូនគេស្បូតដល់ម៉ែអើយស្វិតមកម៉េះម៉ែដល់ពេលវាបូតមិនចេញវាដាក់ទៅមកម៉ែអើយកូននឹកម៉ែណាម៉ែម៉ែអើយឲ្យកូនមកម៉ែម៉ែម្លាញ់ដល់ដកភុចម៉ែហើយម៉ែហើយមកហើយអើយរៀងហ្នឹងអត់មុខណាស់ត្មាសើចស្រួលមកម៉ាហ្នឹងហើយតែចូលឡាសង្ស័យមកវត្តចឹងក៏មកទៅដល់ផ្ទះវិញសង្ស័យលេងស៊ីគូហងស្រួលហ្នឹងណាមើលដាក់មុខយាយយាយមើលទៅមុខយាយយាយមើលនេះយាយយាយនេះមុខស្អាតមកមកយាយនេះឯមុខមើលយូរយូរដូចបែងក្បឿងនេះមុខស្អាតស្អាតដល់លោកអញញញោមពងស្ពឺចឹងបានថាទេវតាហ្នឹងគឺយើងត្រូវតែរលឹកហើយប្រកាសហៅទេវតាមិនចាំបាច់ដូចឆ្នាំងវែងទងវែងទេបើនិយាយស្រួលតាសមន្តាចក្រវាលេសអត្រាគេឈន់ទៅទេវតាឬក៏សកេកាមេចរោពេតាប៉ុណ្្នឹងបានហើយមិនបាច់ដូចស្អីណានៅសុបបួងសួងអីណាណែនោះណែនោះអាហ្នឹងគេធ្វើយូរអត់កើតទេបន្តធ្វើហ្នឹងយូរក៏យូរចុះបន្តតែឲ្យមើលកលៈទេសៈដែរបើពេលវេលាយើងវែងធ្វើទៅហើយពេលវេលាខ្លីប្រឹកកុំថាតែក្រុងវលីស្អីស្អីតែយើងលវះទៅរៀបថ្វាយអង្គមព្រះក៏មិនត្រូវចោលទេវិញបកប្រកាសគេមកហើយសូមបីតែយើងធ្វើបុណ្យអីក៏យើងមិនត្រូវចោលគេដែរអាកាសសដ្ឋាណាអាកាសសដ្ឋាយ៉ាងកេងយ៉ាងកេងហ្នឹងមិនត្រូវចោលល្មងនិយាយទៅធัวហ្នឹងធัวហ្នឹងគឺប្តឹងដល់ទេវតាដែរតាជាអ្នករសានាំដូចយើងសូទេវាកាន់ថ្វាយនៅវេទយងសັບពេលលោកកម្មហិយេអញ្ចឹងណាទេវរិទេវតាទាំងឡាយកាន់ថ្វាទៅហើយនិវេទយងក៏បីនាំទៅបញ្ញាំងនៅបនគេណាបើប្រែលោតប្រយោគប្រែដោយខ្លីនៃស្ដាប់បានគេនិយាយអត់ត្រូវចោលទេឥឡូវខ្លះមិនសូត្រយ៉ាងកាញ់សូត្រមិនត្រូវនិយាយខ្លះសូត្រមិនត្រូវផ្ទៀងចង់ងប់សូត្រមិនត្រូវយ៉ាងកាញ់ចេកកសលកម្មង្កតបែងកិរិយាមេកាយេនវេចាមេអ្នកសាតិតិសេគេសូត្រឲ្យច្បាស់ចឹងឯងយ៉ាងកញ្ចកិកកកម្មង្កាច់តាពាំងអីណាស្គុយអីយាយយាយនឹងសូត្រអីត្រូវសូត្រយ៉ាងកញ្ចកិសូត្រដល់កន្លែងទៅវិញញោមបន្តិចយ៉ាងកញ្ចកុសលកម្មង្កាតាពាំងកិរិយាអញ្ចឹងមកឯងតាយ៉ាងកញ្ចចុះអត់មានអាណាតតាំងពេកអីយ៉ាងកាញ់ដល់យាយធំបានយ៉ាងកាញ់និយាយនោះតកកកម្មង្កាច់តាពេញចង់ទៅវាយងាប់
សូត្រអត់ត្រូវកំថាតាយ៉ាងកែងតាទេវាក៏សូត្រត្រូវដែរគេសូត្រទេវាកនធ្វានិវេទយងសัพពេលោកម្មហិយេសត្តាជីវន្តាហារហេតុកាមនុញ្ញងភោជនងចឹងមកឯងមិនដូចមិនសូត្រអញ្ចឹងអីលេងទេវាកនស្វានិវេទយំសាពេលោកានមញ្ញេសាតាជីវន្តោលោកានមញ្ញេណាស្គួយអូយយយយកធ្វើគ្នាមិនកោតសពទៅមកធោះអីណាចេញមកលោកានមញ្ញេហ្នឹងអត់យល់អត់យល់ដូចចម្រៀងមួយគេច្រៀងថាມັນយល់ມັນយល់ទេມັນយល់ទេມັນយល់ទេនៅតែມັນយល់ទេអាហ្នឹងបើដល់ដូចឈួតມັນយល់ទៅហូតມັນយល់ឲ្យម៉េចបើគេយកហូបទៅអស់ហើយມັນយល់ម៉េចគួរតែយល់ទៅបើថ្ងៃសិលយាយហ្នឹងមកមានអនុមចុកទៅវិញដោយបាយហូបទៅអស់លីហ្នឹងហ្នឹងអាត្មាផ្ទៀងស្ដាប់ហ្នឹងមិនមែនអាត្មាមិនផ្ទៀងស្ដាប់ទៅប៉ុណ្ណាអាត្មាផ្ទៀងដែរមែនតែយាយតាតាអញ្ចឹងដែរមានតាអាចារ្យមួយគេដឹកនាំឡើងផ្ទះសូត្រចុះសូត្រឡើងដល់សូត្រខុសគេអេះចាយខ្វោហើយចាយមិនខានក៏អេះដែរហើយបើតាមួយទៀតក៏បានកាន់ក្បាលមីក្រូហើយអាមីក្រូមានខ្សែគេអឡោះអំភូសុំជម្រាបដល់អាដែងណែការងារដែលយើងណែគឺថាណែអឺនេះគឺថាសូមអរជាយោបល់ហើយសូមអរគុណអូខ្លាំស្អាតឃើញអូសង្ស័យប្តីយាយព្រំនោះហ្នឹងមើលអូហូខ្លាំស្អាតឃើញអឺច្បាស់មកមកសិអំភូតានោះសិតែសិគោះកំចឹងអូលឺខ្លាចក្បាលមីក្រូនឹងវាក្តៅក៏ដឹងអូលឺអីឆ្ងាយតាអាចារ្យថ្មីឃើញគេធ្វើអាចារ្យថ្មីអាត្មានិយាយរឿងតានឹងឲ្យស្ដាប់មួយតាហ្នឹងបដាលកងបដាលកងទៅគាត់មកពិភពឯណាទេបដាលកងទៅដល់ឃើញអាកន្លែងការ៉ាអូខេគេនោះការ៉ាអូខេវាស្អីស្អីច្រើនគាត់ពុតច្រវឹងហើយគាត់ថាចំយាផ្ទះអាណាគេហើយកូនកំមុំច្រើនណាស់អូយអីមុខដូចតានេះអត់អស់ហើយ3លីត្រហើយគាត់ថាអីយ៉ាងណាយ៉ាងណាលោកអ៊ូមែនអងនេះយ៉ាងណាលោកអ៊ូគាត់ថាអីផ្ទះអាណាគេហើយកូនកំមុំច្រើនណាស់អូយគាត់ថាណាដល់ពេលមើលផ្លាកអូខារ៉ាអូខេបើអញឈរមើលខ្មាស់គេបើចូលជ្រៀងបែបមិនខ្មាស់គេទេយ៉ាងដល់ពេលចូលជ្រៀងទៅចូលជ្រៀងមកអស់ចិត្តជ្រៀងអត់តនអសជ្រៀងអត់តនអសឲ្យបត់មួយចំនួនហ្នឹង3មួយបត់200 3បត់500ច្រៀងបានណាមកបត់គាត់ថាអញច្រៀងមិនតណាម្នាងអញសុំ200វិញមកតែមិនអោយតាខ្លាចមេបតោសអេម្នាងក៏មកចង់កោអញអញចាស់ចំណាស់នេះអញលេងចង់ងាប់ណាអញចាស់ចំណាស់នេះអញលេងចង់ងាប់
អាណាទៅជ្រៀងតងបើមាននាងឯងយកអកតេលេចុចអសនាំកូននាំចៅវារត់អស់លីងមែនតេលេអកតេលេអឺដល់រៀបចេញរៀបចេញមកវិញសាបារៀបចេញមកវិញផ្ដាំនាងនាងអើយចាំមើលតាលក់ដីបានតាមកម្ដងទៀតអូកន្លែងនេះវាស្ងាត់ល្អមែនណាវាមិនសូវមានអាណាឃើញអញវាមិនសូវខ្មាស់គេហើយកូនគេប្រុងធ្វើអសាមុននោះកូនគេនាំទៅចូលចឹងដែរមានអាណាមនាងហើយឯងអាបត់ញាក់មានរំរំបត់ស្លូពួកមាននាងនោះជិះឯងចង់ងប់ហើយបានប្រាប់កូនថាកូនអើយមិនបាច់បច្ច័យ4កតញ្ញូអញទេអាតប៉ិនទេវាដាស់ទៅហើយអើយចឹងអឺតានឹងនិយាយស្អាតហ៎កូនទៅប្រាប់កូនកូនអើយមិនបាច់កាត់តញ្ញូចម្រើនបជនបច្ច័យ4អញទេអាតប៉ិននឹងវិញណាស់ទៅហើយអើយចឹងហ៎អឺដល់ទៅពេលហើយហើយដោយថាគាត់វារៀងកែធម្មតាអេញោមមានចាស់នៅខូចទៅតើបន្តឲ្យគាត់កែគាត់កែគេឲ្យធ្វើអាចារ្យឲ្យរៀនធ្វើអាចារ្យដើរហេបច្ច័យគេបច្ច័យហើយចំណន់យើងពីដើមអត់មានកង់3ទេមែនទេកង់កង់ខ្មែរយើងនឹងអត់មានការតប៊ូទៀតហើយអាកាឆាញការតគួនມັນដាក់លើក្បាលកង់អាគុយអំភ្លីມັນដាក់នៅរៀនកង់អាម្ចាស់មេក្រូມັນបដាលហើយអ្នកឲ្យពូມັນបតោខ្សែដូចបតោសរុំມັນដើរពីក្រោយអាមីក្រូគេចេះបដើទៅអ្នកឲ្យពូចេះកាន់ដើរដូចអាឡានសដងគ្នាអញ្ចឹងណាដល់ដើរដល់អំភូបងប្អូនទាំងអស់គ្នាណាមានសទ្ធាជ្រះខ្លាមួយរៀលក្តីពីររៀលក្តីយកម៉ៃធ្វើកំសាញ់ពូក៏ធំវត្តយើងហែចូលស្អែកហ្នឹងណាដល់ដើរដើរទៅអីចុះអាចំនួនហ្នឹងມັນផ្លូវធំធំណាភ្លឺខ្សែប៉ុន្តែជិះកង់បានណាហើយអាខែកឋិនມັນខែធ្លាក់ខ្យល់តិចតិចខែកដកហ៎ហើយគេមិនធ្វើម្លងដល់ដើរដើរអូអូសាធុសាធុសាធុក្មួយស្រីមានបច្ច័យចំនួន100រៀលសូមឲ្យក្មួយស្រីណាអឺមានកម្លាំងប្រលាំងមានបញ្ញាជ្រះថ្លាវិញវីអីចុះម្លងអាណាគេសិតតែក្រាញ់អូអានេះញោមឯងធ្វើកំតាន់អាសើចអស់ញោមឯងធ្វើຕົកខ្លះមើលអឺដល់ហើយអីហើយអឺឲ្យពូគេមកស្អាតដល់ហើយចុះឲ្យពូមកមើលមុខគេដល់ហើយមិនងាកក្រោមចេះហើយគាត់មើលមើលតានេះចង់ដាច់ចោលយកមកមើលតានេះមើលអឺដល់ឲ្យពូមកស្អាតដែរហើយណាដល់ងាកមើលម្លងអីចុះម្លងអាណាគេនេះសត្វតែក្រាញ់អូអានេះក្បាស់ស្លឹក7ឆ្ងាញ់អស់ទាស់
អឺអឺបើដាក់មកចង់យប៉ែនេះអឺហ្នឹងហើយឲ្យពូចង់ងប់ចង់រួមតោះឡើងមកចង់ក្រោយມັນថាអនុមោទនីឲ្យអត់ឯងអត់បងឲ្យពូគេមិនតាន់គេសាធុហោះឯងលងណាគេសិតតែក្រាញ់អើយអានេះស្លោមជូរស្រុក7ឆ្នាំអស់ទាស់ហ្នឹងអត់ដល់អាចារ្យមកគ្រូដឹងស្អីតាឲ្យពូគេមិនដឹងឲ្យពូអ៊ូទៅមុខទៀតចឹងហ៎អត់ទៅមុខទៀតសាធុសាធុសាធុអើយចៅស្រីហើយមានសទ្ធាជ្រះថ្លាណាដើរមកពីផ្ទះបានប៉ុនភាសាមកដល់ចូលបនតាបានប៉ុនភាសាទៀតសុំឲ្យចៅរកស៊ីមានបានរៀនឲ្យចេះឆាប់ចាំចំណាំឲ្យឆាប់បានអីត្រូវណាសិតចង្វាភ្លៀងអើយទៅទៅយីឃើញត្រូវអើកណ្ដាណាត្រួណាគេសិតតែចង្វាភ្លៀងអូយប្អកត្រីប្រៃឆ្ងាញ់អស់ទោះហាបាត់ថាដល់ហើយហើយអាអ្នកអូសមីក្រូវាខំដែរអឺតានេះឲ្យធ្វើអាចារ្យអត់កើតហ្មងដល់ថ្ងៃមួយគេឲ្យដឹកនាំបនគេមួយអាចារ្យមែនទេអត់តន់មកហើយព្រោះជាប់ទៅរកគាត់រត់ពីរោងអូអញ្ចឹងអាចារ្យនេះជំនួសថាតឯងនៅរៀបចំជួយប្រម៉ែប្រមូលសិននោះអីចាំដល់ពេលលោកមួមសូតមន់ចប់លោកទេខ្ញុំមកដល់មួមអញ្ចឹងតើឯងជួយប្រម៉ែប្រមូលដល់ជួយប្រម៉ែប្រមូលគាត់មិនទំដាក់ហើយ2លីត្រដល់ប្រម៉ែប្រមូលមិនអង្គុយដូចគេណាអង្គុយឈោងរោងទៀតញោមឯងមើលអង្គុយក្នុងរោងអង្គុយឈោងរោងរាល់ចាប់បានមីក្រូអំភូសុំជម្រាបដល់អាដេញណែការងារណែកិច្ចការងារដែលថាយើងនេះគឺថាសូមអរជាយបល់ហើយសូមអរគុណអត់អត់ថន់បានថាឥឡូវត្រូវមកប្រម៉ែប្រមូលជុំគ្នាដើម្បីមកថ្វាយអង្គមព្រះសូត្រមន្តសុំសិលអត់អញ្ចឹងនៅមែនដូចតានេះណាហើយមែនដូចតានេះណាហ្នឹងហើយអត់កើតតានឹងប៉ុនស្លាប់បាត់អើយតានឹងញោមឯងកើតមិនតន់ទេអាត្មាបានកើតតន់យូរអើយមិនតន់ហ៎ហ្នឹងហើយរៀងហ្នឹងហើយឥឡូវនេះគ្រាន់តែចម្រើនពរចូលចូលមកដល់រឿងយើងវិញទេវតាបលីនឹងគេថាយើងធ្វើបុណ្យឧទ្ទិសឲ្យគេផងណាញាតិញោមណាហើយម្យ៉ាងចូលរួមចំណែកសាងផងបានស្ដាប់នៅពធទេសនាផងសូមអនុមោទនាម៉ោង10ហើយញាតិញោម9:44ហើយទេសនានេះមកម៉ោង6នាទីហើយអនុមោទនាសូមចូលរួមសម្ដែងមានប្រមាណប៉ុណ្ណេះចុះញាតិញោមហើយអាត្មាបញ្ញាប់ទៅពលញ្ញាមួយគេថាទោះយ៉ាងណាត្រូវទៅដល់វត្តវិញបានសុខចម្រើនទាំងអស់គ្នាអនុមោទនាការចូលរួមសម្ដែងចប់តែប៉ុណ្ណេះអេវ៉ាំង